ចាំជម្រាបសួរបងប្អូននិងមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំសូមបង្ហាញនឹងការធ្វើក្រចកហើយនឹងជូតក្រចកហើយនឹងសម្អាតក្រចករហូតដល់យើងលាបក្រចកហើយតែម្ដងនេះគឺខ្ញុំកំពុងតែជូតយើងដាក់ស្លាយឲ្យច្រើនបន្តិចមកដូចហើយគឺយើងដាក់ទឹកជូតក្រចកហ្នឹងចា៎ដល់ហើយខ្ញុំជូតវាតរតអស់ថ្នាំកញ្ចក់ទាំងអស់ហ្នឹងចា៎ដល់មកពេលកន្លែងនេះគឺខ្ញុំមកជូតសម្អាតហើយហើយរួចហើយក៏ខ្ញុំរុយយកកញ្ចក់ជ្រុំដោយសារតែខ្ញុំមកស្រឡាញ់ជ្រុំអញ្ចឹងណាតែបងប្អូនស្រឡាញ់ស្រួយក៏យើងធ្វើស្រួយតែប៉ុន្តែខ្ញុំស្រឡាញ់ច្រងអញ្ចឹងខ្ញុំរុយយកច្រងតែម្ដងគឺយើងធ្វើតាមការដែលយើងចូលចិត្តអញ្ចឹងណាតែខ្ញុំវីដេអូសារក្រៅខ្ញុំនឹងបង្ហាញធ្វើច្រងផងដែរចាំដល់ពេលខ្ញុំរុយរួចហើយក៏ខ្ញុំមកយកក្រឆ្មាយកមកលាងសម្អាតកញ្ចក់ហ្នឹងឲ្យវាស្អាតតែម្ដងដោយសារយើងប្រើក្រឆ្មាវាជួយឲ្យកញ្ចក់យើងស្អាតហើយនឹងភ្លឺអញ្ចឹងណាចាបន្ទាប់មកក៏ខ្ញុំលាងដៃឲ្យស្អាតហើយនឹងប្រើច្រាស់ហើយនឹងសាប៊ូយកមកដុសកញ្ចក់យើងហ្នឹងឲ្យស្អាតតែម្ដងចាបន្ទាប់មកក៏ខ្ញុំលាងឲ្យស្អាតរួចហើយក៏ខ្ញុំមកជូតដៃឲ្យស្ងួតចាំវិញជូតស្ងួតឲ្យស្ងួតចឹងតែក៏យើងមើលកន្លែងណាដែរវាមិនស្អាតយើងឆ្កឹះវាចេញចាំបន្ទាប់មកក៏ខ្ញុំយកថ្នាំកញ្ចក់មានពណ៌ខៀវហើយនឹងផ្លែកផ្លែកហើយនឹងទឹករលោងបន្ទាប់មកក៏ខ្ញុំលាបមេដៃមុនចាំបន្ទាប់មកគឺដៃកណ្ដាលចាំបន្ទាប់មកគឺដៃនាងចារួចហើយក៏ខ្ញុំលាបផ្លែកផ្លែកនៅដៃចង្អុលចារួចហើយក៏នៅដៃកូនចារួចហើយក៏ខ្ញុំមកលាបមួយជាន់ទៀតគឺដូចគ្នាអញ្ចឹងផងដែរជាបន្តមកក៏ខ្ញុំលាបផ្លែកផ្លែកនៅដៃចង្អុលហើយនឹងដៃកូនដូចគ្នាអញ្ចឹងដែរហើយក៏ខ្ញុំសូមអរគុណច្រើនបាយបាយ